ខ្ញុំគុំអីសំខាន់ខេត្តសុខាលោកគុំគុំអាចជួយណាអបសុខគុំដងឆ្នាំ40 ខ្ញុំគុំគីគឺមានអាយុ 38 ឆ្នាំក្នុងខេត្ត 50 ខេត្ត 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 50